ប្រពន្ធខំតាមដានប្តីមានអីប្តីរត់តាមប្រុសវាមិនមែនជារឿងងាយស្រួលនោះទេដែលខំស្រឡាញ់គ្នាហើយទៅបានរៀបការជាមួយគ្នានោះហើយវាជារឿងងាយស្រួលនោះទេសម្រាប់គ្រប់គ្នាដែលមនុស្សដែលខ្លួនស្រឡាញ់ទៅមានអ្នកផ្សេងបច្ចុប្បន្ននេះការឆ្លោះប្រកែករវាងគ្នាក្នុងក្រុមគ្រួសារនីមួយៗជាសង្សារប្តីប្រពន្ធវាគឺជាវិបត្តិមួយដ៏ធំនៅក្នុងសង្គមគ្រួសារដែលជាឥទ្ធិពលដល់សង្គមមិនល្អនោះឡើយទន្ទឹមនឹងនេះផងដែរជាពិសេសរឿងប្តីក្បត់ប្រពន្ធមានស្រីឬប្រពន្ធក្បត់ប្តីទៅមានប្រុសជាដើមវាត្រូវបានគេដឹងថានឹងចាត់ទុកថាជារឿងមួយដ៏គួរឲ្យអាម៉ាស់សម្រាប់គ្រួសារហើយក៏នាំតែភាពអាប់អោនតែប៉ុណ្ណោះដូចជារឿងមួយនេះដែលប្តីក្បត់ចិត្តប្រពន្ធដែលទើបតែនឹងរៀបការនោះគឺជារឿងប្តីរត់ចោលប្រពន្ធទៅតាមប្រុសថ្មីម្នាក់ទៀតដោយធ្លាប់តែមានគេនិយាយថាមានស្រីតែបែរជាមានប្រុសវាមិនពិតនោះទេតែនេះគឺជារឿងពិតតែម្ដងក្នុងនោះដែរប្រពន្ធក៏ឆ្ងល់ដែរថាមានបញ្ហាអ្វីដែលទៅបានជាបរិសុទ្ធជាប្តីបែកគំនិតស្រឡាញ់ប្រុសដូចគ្នាទៅវិញស្រីពេញដីហេតុអីមិនស្រឡាញ់តែបើតាមសម្ដីអ្នកជិតខាងបាននិយាយប្រាប់អ្នកសាព័ត៌មានយើងថាតាមពិតទៅខាងប្រុសជាប្តីនេះជាប្រុសពេញលក្ខណៈទេតែប្រហែលជាប៉ុន្មានខែចុងក្រោយនេះគាត់បានផ្លាស់ប្ដូរអត្តចរិតទៅជានិយាយបែបអៀនអៀនហើយនិយាយស្ដីជាមួយអ្នកជិតខាងដូចជាជេរជេរចេះតែនិយាយអូយអូយហើយចេះតែនិយាយដើមគេដូចមនុស្សស្រីអញ្ចឹងថែមទៀតថែមទាំងកាលពីមុនជាមនុស្សមិនសូវចេះនិយាយស្ដីអ្វីនោះឡើយគឺជាមនុស្សដែលនិយាយសោះក៏ក្រោះម្នាក់តែមួយរយៈពេលចុងក្រោយនេះបែរជាចេះតបតែងខ្លួនចេះបាញ់ទឹកអប់ក្រអូបដូចស្រីហើយប្ដូរមកនិយាយលេងច្រើនជាមួយអ្នកជិតខាងចំណែកឯដំណើរដើរវិញគឺខ្ទើតខ្ទើតហើយចូលផ្ទះយប់យប់ណាស់តែថ្ងៃមួយប្រពន្ធក៏តាមទាន់ឃើញកំពុងតែអោបប្រុសនៅកន្លែងបាតន្ត្រីមួយនៅឯទីក្រុងនោះស្ត្រីជាប្រពន្ធមិនទាន់ជាចាញ់ប្រតិកម្មអ្វីនោះឡើយគឺចាំប្តីត្រឡប់មកផ្ទះហើយនិយាយច្រើនបង្កជាចំណោះរហូតមិនចោះសម្រងគ្នាក៏សម្រេចចិត្តលែងលះគ្នារស់នៅរៀងខ្លួនតែម្ដងទៅប្រមិត្តជាទីមេត្រីប្រមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រមិត្តអល់បានស្ដាប់នឹងតាមដានជាមួយ NC Channel ដើម្បីទទួលបានប្រមានផ្សេងៗថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា